ជំរាបសួរបងប្អូនអ៊ំពូមីងថ្ងៃនេះគឺថាមកញ៉ាំនំខេករបស់បងស្រីនៅម្ដុំវត្តដេអិតខានមលៀងគាត់រៀងយូរដែរហ៎អញ្ចឹងទៅមកដាក់នំគាត់ម្ដុំសាកមើលពុទ្ធសារៀងឃ្លានដែរនំគាត់ធ្វើគឺឆ្ងាញ់រសជាតិខាងក្នុងគឺធ្វើភ្លាមភ្លាមអត់មានធ្វើទុកសំខាន់គឺធ្វើសម្រិតសម្រាងជាមួយនឹងរសជាតិហើយនឹងសាច់នំឡើងទន់ល្មើយហ្មងសម្រាប់បងប្អូនដែលនៅម្ដុំគៀនស្វាយឬក៏ម្ដុំវត្តដេអិតអាចធ្វើការកម្មង់បានតម្លៃធូរថ្លៃសំខាន់នំគឺធ្វើភ្លាមភ្លាមអត់មានធ្វើទុកទេអ្នកនរគ្នាពេលញ៉ាំទៅគឺថាគ្រាន់តែដាក់ក្នុងមាត់គឺឡើងលាយតែម្ដងហើយសម្រាប់រសជាតិវិញគឺឲ្យអ៊ុយហ្មងអ្នកនរគ្នាគឺថាឆ្ងាញ់ណាស់ហើយដូងវិញគឺស្រួយឆ្ងាញ់តែម្ដងខ្ញុំឲ្យទៅទៅនឹងគឺថាអត់តែខកខានទេជាមួយនឹងការកម្មង់នំយកត្រឡប់មកផ្ទះវិញចឹងសម្រាប់វីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយ bye bye អ្នកនរគ្នា។